សម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជានៅព្រឹកថ្ងៃទី10ខែកញ្ញាឆ្នាំ2024នេះបានអញ្ជើញជួបពិភាក្សាការងារជាមួយលោកអ៊ូវ៉ាក់ស៊ីនប្រធានរដ្ឋសភានៃសាធារណរដ្ឋកូរ៉េនៅវិមានរដ្ឋសភាសាធារណរដ្ឋកូរ៉េប្រធានរដ្ឋសភាកូរ៉េបានសម្ដែងការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះសម្ដេចតេជោប្រធានព្រឹទ្ធសភានិងគណៈប្រតិភូដែលបានអញ្ជើញបំពេញទស្សនកិច្ចនៅសាធារណរដ្ឋកូរ៉េជាពិសេសគឺបានអញ្ជើញទៅវិមានរដ្ឋសភាកូរ៉េប្រធានសភាកូរ៉េបានសម្ដែងការកោតសរសើរចំពោះការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនដែលបានដឹកនាំរដ្ឋាភិបាលកម្ពុជាក្នុងឋានៈជានាយករដ្ឋមន្ត្រីអរិយ្យពេលដ៏យូរដែលនាំឲ្យមានសុខសន្តិភាពនិងមានការរីកចម្រើនលោកបានអបអរសាទរជាថ្មីចំពោះសម្ដេចតេជោដែលបានជ្រើសរើសជាប្រធានព្រឹទ្ធសភាកម្ពុជាលោកអ៊ូវ៉ាក់ស៊ីនក៏បានសម្ដែងការអរគុណចំពោះសម្ដេចតេជោដែលលោកបានដឹងថាសម្ដេចតេជោបានចូលរួមចំណែកយ៉ាងច្រើននៅក្នុងការកសាងទំនាក់ទំនងរវាងសាធារណរដ្ឋកូរ៉េនិងកម្ពុជាដោយបានស្ដារនៅទំនាក់ទំនងឡើងវិញនៅឆ្នាំ1997លោកសង្ឃឹមថាទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងសាធារណរដ្ឋកូរ៉េនិងកម្ពុជានឹងកាន់តែរីកចម្រើនច្រើនឡើងថែមទៀតទៅថ្ងៃអនាគតប្រធានរដ្ឋសភាកូរ៉េបានជំរាបសម្ដេចផងដែរថាកម្ពុជាបានបង្កើតឡើងហើយនៅសមាគមមិត្តភាពប្រសិទ្ធិនិងរដ្ឋសភាកម្ពុជាជាមួយសភានៃសាធារណរដ្ឋកូរ៉េហើយលោកសូមស្វាគមន៍យ៉ាងកក់ក្ដៅចំពោះការបង្កើតសមាគមនេះឡើងខណៈកូរ៉េសន្យាថានឹងបង្កើតឡើងនៅពេលឆាប់ឆាប់ខាងមុខនេះលោកបានសម្ដែងការពេញចិត្តនិងរីករាយចំពោះការកើនឡើងនៅទំនាក់ទំនងក្នុងវិស័យពាណិជ្ជកម្មនិងវិនិយោគដែលទំហំពាណិជ្ជកម្មទ្វេភាគីរវាងសាធារណរដ្ឋកូរ៉េនិងកម្ពុជាមានការរីកចម្រើនកើនឡើងយ៉ាងខ្លាំងការបង្កើតនូវកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកន្លងមកនេះបានបង្កលក្ខណៈកាន់តែងាយស្រួលសម្រាប់ក្រុមហ៊ុនកូរ៉េប្រមាណជាង200បានទៅចូលរួមវិនិយោគនៅក្នុងប្រទេសកម្ពុជាកន្លងមកលោកប្រធានរដ្ឋសភាកូរ៉េក៏បានស្នើសុំសម្ដេចតេជោនិងរាជរដ្ឋាភិបាលកម្ពុជាគាំទ្រនិងសម្រួលការវិនិយោគរបស់ប្រទេសកូរ៉េផងដែរដើម្បីអាចមានលទ្ធភាពនិងពង្រីកនៅទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការបង្កើនការវិនិយោគនៅកម្ពុជាថែមទៀតការឯកភាពគ្នាបង្កើតតំបន់សេដ្ឋកិច្ចពិសេសសម្រាប់ក្រុមហ៊ុនកូរ៉េដែលបានប្រងព្រៀងក្នុងដំណើរទស្សនកិច្ចរបស់សម្ដេចធិបតីហ៊ុនម៉ាណែតកាលពីពេលកន្លងមកនេះខាងភាគីកូរ៉េនឹងពិចារណារៀបចំដើម្បីបង្កើតនៅតំបន់សេដ្ឋកិច្ចពិសេសនេះកូរ៉េនឹងបន្តដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្តល់នូវគម្រោង ODA ដើម្បីគាំទ្រដល់ការរីកចម្រើននិងការរស់នៅរបស់ប្រជាជនកម្ពុជាកាន់តែល្អប្រសើរថែមទៀតទន្ទឹមគ្នានេះអង្គការកយការរបស់កូរ៉េក៏បានចូលរួមចំណែកក្នុងការដោះមីននិងគម្រោងជាច្រើនទៀតនៅពេលបច្ចុប្បន្នក៏ដូចជាទៅពេលអនាគតលោកប្រធានរដ្ឋសភាកូរ៉េបានសម្ដែងនូវការរីករាយដោយឃើញថាទំហំនៃការផ្លាស់ប្ដូររវាងប្រជាជននិងប្រជាជនមានការកើនឡើងវិញបន្ទាប់ពីសម័យកូវីដដោយកម្ពុជាមានធម្មជាតិស្រស់ស្អាតមានប្រាសាទបុរាណជាពិសេសគឺប្រាសាទអង្គរវត្តលោកបញ្ជាក់ថាលោកបានខិតខំស្រាវយ៉ាងណាលើកលែងសេវាទេសចរសម្រាប់ប្រជាជនកម្ពុជាមកកាន់ប្រទេសកូរ៉េផងដែរហើយសង្ឃឹមថាទំហំទេសចរទៅវិញទៅមកនឹងមានការកើនឡើងលោកបានជម្រាបសម្ដេចតេជោប្រធានព្រឹទ្ធសភាដែលថារដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េបានខិតខំស្រាវនឹងការពៀពរដ្ឋរបស់កម្ពុជាដែលកំពុងរស់នៅសាធារណរដ្ឋកូរ៉េប្រមាណជាង 70,000 នាក់ដោយកែស្រួលលម្អលក្ខខណ្ឌការងារប្រកបដោយសុវត្ថិភាពនិងការពារពលករទាំងនោះឲ្យបានត្រឹមត្រូវ
សម្ដេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិបានថ្លែងអំណរគុណចំពោះប្រធានរដ្ឋសភាកូរ៉េដែលបានទទួលស្វាគមន៍យ៉ាងកក់ក្ដៅចំពោះដំណើរទស្សនកិច្ចរបស់សម្ដេចតេជោលើកដំបូងក្នុងឋានៈជាអង្គការនីតិបញ្ញត្តិសម្ដេចតេជោក៏បានអបអរសាទរលោកអ៊ូវ៉ាក់ស៊ីនដែលត្រូវបានតែងតាំងជាប្រធានសភាកន្លងមកនេះសម្ដេចក៏បានថ្លែងអំណរគុណចំពោះប្រធានរដ្ឋសភាកូរ៉េដែលបានលើកទឹកចិត្តឲ្យមានការរីកចម្រើនបន្ថែមទៀតរវាងប្រទេសទាំងពីរសម្ដេចប្រធានប្រសិទ្ធិក៏បានសម្ដែងការរីករាយផងដែរចំពោះទំនាក់ទំនងរវាងប្រទេសទាំងពីរកម្ពុជានិងសាធារណរដ្ឋកូរ៉េដែលត្រូវបានលើកកម្ពស់ដល់ទំនាក់ទំនងដៃគូជាយុទ្ធសាស្ត្រសម្ដេចបានរំលឹកផងដែរថាការផ្ដួចផ្ដើមឲ្យមានទំនាក់ទំនងឡើងវិញរវាងកម្ពុជានិងសាធារណរដ្ឋកូរ៉េពិតជាមិនងាយឡើយពោលគឺសម្ដេចបានតស៊ូស្វិតស្វាញនិងខិតខំធ្វើឲ្យទំនាក់ទំនងចាប់តាំងពីឆ្នាំ1996មកធ្វើឲ្យទំនាក់ទំនងនេះមានប្រក្រតីភាពឡើងវិញហើយរហូតមកដល់ពេលនេះមានការរីកចម្រើនទាំងក្នុងវិស័យសេដ្ឋកិច្ចនិងនយោបាយជាស្ថាបនិកនៃការបង្កើតនៅទំនាក់ទំនងឡើងវិញរវាងកម្ពុជានិងសាធារណរដ្ឋកូរ៉េសម្ដេចតេជោហ៊ុនសែនបានសម្ដែងមោទនភាពថាសម្ដេចផ្ទាល់បានរួមចំណែកដល់ការបង្កើតនៅទំនាក់ទំនងនេះហើយពេញចិត្តចំពោះការរីកលូតលាស់លើគ្រប់វិស័យរវាងប្រទេសទាំងពីរសម្ដេចតេជោហ៊ុនសែនក៏បានថ្លែងអំណរគុណដល់សាធារណរដ្ឋកូរ៉េដែលបានរួមចំណែកនិងជួយដល់ការអភិវឌ្ឍរបស់កម្ពុជាមានការរីកចម្រើនរហូតដល់សប្តាហ៍នេះសម្ដេចតេជោក៏មិនភ្លេចឱកាសក្នុងការសម្ដែងការដឹងគុណចំពោះសាធារណរដ្ឋកូរ៉េដែលពំបានបិទច្រកចេញចូលចំពោះកម្ពុជានៅពេលដែលមានជំងឺរាតត្បាត COVID-19 ដោយនៅតែមានការហោះហើរធម្មតាហើយដែលជាច្រកចេញសម្រាប់ប្រជាជនកម្ពុជានិងជនបរទេសចេញចូលទៅក្នុងប្រទេសកម្ពុជាសម្ដេចបានចាត់ទុកថាការមិនបិទច្រកហោះហើរសម្រាប់កម្ពុជាចេញទៅខាងក្រៅនេះគឺជាការមួយប្រសើរធ្វើឲ្យទំនាក់ទំនងរវាងប្រជាជននិងប្រជាជនមានការរីកចម្រើននិងយល់ដឹងគ្នាច្រើនថែមទៀតសម្ដេចតេជោបានសម្ដែងក្តីសង្ឃឹមថាតាមរយៈការបើកប្រលានយន្តហោះថ្មីនៅសៀមរាបនិងគម្រោងបើកប្រលានយន្តហោះថ្មីនៅភ្នំពេញនាឆ្នាំក្រោយនេះនឹងជួយពង្រីកថែមទៀតលើទំហំទេសចរកាន់តែច្រើនថែមទៀតសម្ដេចប្រធានប្រសិទ្ធិបានថ្លែងអំណរគុណចំពោះសាធារណរដ្ឋកូរ៉េផងដែរដែលបានផ្ដល់ភាពអនុគ្រោះនិងសម្រួលដល់ពលករកម្ពុជាសម្រួលលក្ខខណ្ឌការងារដែលធ្វើឲ្យគេស្នាក់នៅបំពេញការងារហើយពេលត្រឡប់ទៅកម្ពុជាវិញបាននាំយកទៅជាមួយនៅបច្ចេកទេសទំនើបទៅបង្កើតការងារនៅកម្ពុជារួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចនៅកម្ពុជាផងដែរសម្ដេចតេជោហ៊ុនសែនក៏បានលើកឡើងដែរថាប្រទេសទាំងពីរសាធារណរដ្ឋកូរ៉េនិងកម្ពុជាជាប្រទេសដំឡើងនឹងគ្នាដោយប្រជាជនកម្ពុជាជាពិសេសគឺស្ត្រីកម្ពុជាបានរៀបការជាមួយជនជាតិកូរ៉េច្រើនប្រមាណជា 8,000 នាក់ជីវិតកូនចៅមានរហូតដល់ទៅប្រមាណជាង 75,000 នាក់សម្ដេចសំណូមពរឲ្យរដ្ឋាភិបាលកូរ៉េផ្ដល់ឱកាសឲ្យកូនចៅពលរដ្ឋទាំងអស់នោះបានរៀនភាសាខ្មែរនិងភាសាកូរ៉េផងដែរដើម្បីមានលទ្ធភាពក្នុងការធ្វើទំនាក់ទំនងទៅវិញទៅមកក៏ដូចជារួមចំណែកក្នុងការជួយដល់សេដ្ឋកិច្ចរបស់ប្រទេសកូរ៉េផងដែរសម្ដេចតេជោប្រធានប្រសិទ្ធិបានថ្លែងអំណរគុណផងដែរចំពោះសាធារណរដ្ឋកូរ៉េដែលបានជួយបណ្ដុះបណ្ដាលកីឡាករកម្ពុជាក្នុងការចូលរួមប្រកួតជាមួយកីឡាស៊ីហ្គេមនៅកម្ពុជាកាលពីឆ្នាំ2022កន្លងមកនេះដែលក្នុងនោះក៏មានវត្តមានរបស់កីឡាករស្នូកឃ័រដ៏ល្បីរបស់កូរ៉េជនជាតិខ្មែរផងដែរ
សម្ដេចក៏បានថ្លែងអំណរគុណផងដែរនិងអបអរសាទរចំពោះការកើនឡើងក្នុងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនិងការវិនិយោគដែលធ្វើឲ្យទំហំពាណិជ្ជកម្មមានការកើនឡើងហើយសូមថ្លែងអំណរគុណនិងសូមឲ្យពលរដ្ឋកូរ៉េជំរុញឲ្យអ្នកវិនិយោគទុនមកវិនិយោគនៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែច្រើនឡើងថែមទៀតបច្ចុប្បន្ននេះកម្ពុជាមិនគ្រាន់តែជាប្រទេសដែលឈានមុខក្នុងការនាំចូលប៉ុណ្ណោះទេឥឡូវនេះកម្ពុជាមានលទ្ធភាពក្នុងការផលិតដើម្បីនាំចេញផងដែរសម្ដេចតេជោហ៊ុនសែនក៏បានរំលឹកថាសម្ដេចនិងលោកមូនជេអ៊ីនបានពិភាក្សាគ្នានិងជំរុញឲ្យមានកិច្ចប្រឹងប្រែងពាណិជ្ជកម្មសេរីហើយពេលនេះរដ្ឋាភិបាលថ្មីរបស់កម្ពុជានៅរដ្ឋាភិបាលកូរ៉េបានចុះកិច្ចប្រឹងប្រែងលើកិច្ចប្រឹងប្រែងពាណិជ្ជកម្មសេរីនេះតាមរយៈកិច្ចព្រមព្រៀងបង្កើតតំបន់សេដ្ឋកិច្ចពិសេសគឺអាចនឹងចេញជារូបរាងដែលបង្កលក្ខណៈឲ្យអ្នកវិនិយោគកូរ៉េទៅវិនិយោគនៅកម្ពុជាមានការកើនឡើងសម្រាប់ធ្វើការកែច្នៃនិងនាំចេញមកកូរ៉េវិញសម្ដេចនាយកប្រធានប្រសិទ្ធិបានជម្រាបជូនផងដែរថារដ្ឋាភិបាលអាណត្តិថ្មីរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនឹងខិតខំការពារអ្នកវិនិយោគទុនកូរ៉េនិងខិតខំប្រឹងប្រែងដើម្បីការពារធានាសុខសន្តិភាពជារួមសម្រាប់អ្នកវិនិយោគពីបរទេសទាំងអស់សម្ដេចក៏បានថ្លែងការអបអរសាទរនិងទន្ទឹងរង់ចាំការស្ថាបនាស្ពានមិត្តភាពកម្ពុជាកូរ៉េដែលនឹងអាចឆ្លងទន្លេសាបនិងទន្លេមេគង្គដែលអាចចេញជារូបរាងនៅពេលឆាប់ៗខាងមុខនេះទន្ទឹមនេះក៏សូមថ្លែងអំណរគុណដល់សាធារណរដ្ឋកូរ៉េដែលកំពុងបន្តជួយផ្លូវជាតិលេខ48លេខ2និងលេខ21សម្ដេចនាយកបានថ្លែងអំណរគុណផងដែរចំពោះការយកចិត្តទុកដាក់របស់សាធារណរដ្ឋកូរ៉េក្នុងការលើកកម្ពស់កម្រិតកិច្ចប្រជុំមេគង្គជប៉ុនពីថ្នាក់រដ្ឋមន្ត្រីការបរទេសទៅជាកិច្ចប្រជុំកំពូលប៉ុន្តែសម្ដេចបង្ហាញការសោកស្ដាយដែលកិច្ចប្រជុំនេះមិនអាចប្រព្រឹត្តទៅបានដោយសារបញ្ហាមីយ៉ាន់ម៉ាទោះជាយ៉ាងនេះក៏ដោយគម្រោងនានាដែលពាក់ព័ន្ធកិច្ចសហប្រតិបត្តិការមេគង្គជប៉ុនត្រូវបន្តជាធម្មតាមិនត្រូវមានការរាំងស្ទះដោយសារវិបត្តិនៅមីយ៉ាន់ម៉ានោះទេសម្ដេចក៏បញ្ជាក់ថាគម្រោងមេគង្គជប៉ុននានាបានជួយតាក់ទងដល់ការប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុនិងនិរន្តរភាពនៃការថែទាំប្រទេសនៅតាមដងទន្លេផ្នែកអេកូឡូស៊ីផងដែរសម្ដេចក៏បានជម្រាបជូនផងដែរអំពីការលះបង់អំណាចហើយរៀបចំឲ្យមានការផ្លាស់ប្ដូរមកអ្នកចំនួនក្រោយដើម្បីរក្សាសុខសន្តិភាពស្ថិរភាពរយៈពេលវែងដើម្បីជៀសវាងវិបត្តិនានាជាយថាហេតុសម្ដេចនាយកប្រធានប្រសិទ្ធិបានអញ្ជើញលោកអ៊ូវ៉ុនស៊ីកប្រធានសភានៃសាធារណរដ្ឋកូរ៉េបំពេញទស្សនកិច្ចនៅកម្ពុជាតាមពេលវេលាសមស្របនៅពេលខាងមុខសម្ដេចប្រធានប្រសិទ្ធិបានអញ្ជើញលោកអ៊ូវ៉ុនសុកប្រធានសភានៃសាធារណរដ្ឋកូរ៉េបំពេញទស្សនកិច្ចនៅកម្ពុជាតាមពេលវេលាសមស្របនៅពេលខាងមុខជំនួបសម្ដែងការគួសមនិងពិភាក្សាការងាររវាងសម្ដេចតេជោប្រធានប្រសិទ្ធិនិងប្រធានរដ្ឋសភានៃសាធារណរដ្ឋកូរ៉េបានបញ្ចប់ក្នុងបរិយាកាសរីករាយនិងរាក់ទាក់បំផុត